ព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គជ្រាបថាលោកអ្នកបងប្អូននៅកន្លែងណាព្រះអង្គជ្រាបថាព្រះអង្គនឹងប្រទានព្រះអំណោយទានស្អីដល់លោកអ្នកបងប្អូនព្រះអង្គជ្រាបយ៉ាងច្បាស់អំពីស្ថានភាពរបស់យើងទីតាំងរបស់យើងភូមិសាស្ត្ររបស់យើងសេដ្ឋកិច្ចតំបន់របស់យើងព្រះអង្គជ្រាបយ៉ាងច្បាស់លោកពោលថាខ្ញុំលើកទឹកចិត្តបងប្អូនបម្រើព្រះអង្គឆ្លើយតបការត្រាស់ហៅរបស់ព្រះអង្គស្របតាមភាពយ៉ាងនោះទៅដូច្នេះកុំខ្លាចថានៅពេលដែលព្រះអង្គត្រាស់ហៅយើងខ្ញុំរវល់អត់អាចបម្រើព្រះអង្គបានអត់អាចជួយព្រះអង្គបានអត់អាចធ្វើកិច្ចការនេះបានដោយសារខ្ញុំរវល់ពេកតិចព្រះអង្គដឹងស្អីងាកមកសុំទូបង្គំឲ្យបម្រើព្រះអង្គដឹងស្អីតិចព្រះអង្គបញ្ជូនម្នាក់នោះមកឲ្យតិចមកសួរមានប៉ុនកិច្ចបម្រើនៅតើជួបអ្នកគ្រូនេះអ្នកគ្រូនឹងសួរទៀតហ៎យូរទៅព្រះអង្គហ្នឹងសូម្បីតែវិហារហ្នឹងខ្ញុំក៏เลยចង់មកដែរឬស្រីយ៉ាងថាខ្ញុំម្ចាស់រៀនមិនតាន់ចប់ទេព្រះអង្គអើយខ្ញុំម្ចាស់មិនតាន់មានគ្រួសារទេព្រះអង្គអើយចាំដល់ពេលមានគ្រួសារព្រះអង្គហៅម្ដងទៀតខ្ញុំម្ចាស់អត់តាន់មានកូនទេព្រះអង្គអើយដល់ពេលមានកូនហើយព្រះអង្គប្រើម្ដងទៀតកូនខ្ញុំមិនតាន់ធំទេព្រះអង្គអើយអត់មានពេលរហូតព្រះអង្គអត់បានហៅយើងចាំតលតែយើងមានធនធានសពគ្រប់បែបយ៉ាងទាំងអស់ព្រះអង្គអត់បានត្រាស់ហៅយើងហើយព្រះអង្គចាំយើងរហូតដល់យើងចាស់សិនព្រះអង្គអត់បានត្រាស់ហៅយើងហើយរងចាំយើងរហូតដល់យើងមានគ្រប់ទាំងចំណេះគ្រប់ទាំងជំនាញសិនប៉ុន្តែការត្រាស់ហៅរបស់ព្រះជាម្ចាស់គឺជាការដែលព្រះអង្គហៅយើងប្រកបដោយព្រះគុណរបស់ព្រះអង្គជាការអញ្ជើញមួយប្រកបដោយព្រះគុណខ្ញុំអាចប្រើពាក្យថាចេះជាការអញ្ជើញមួយជាការហៅមួយប្រកបទៅដោយមហាកិត្តិយសពេលដែលព្រះអង្គហៅយើងឲ្យចូលរួមជាមួយកិច្ចការរបស់ព្រះអង្គយើងត្រូវរាប់ថានេះជាមហាកិត្តិយសរបស់យើងដែលព្រះអង្គបានត្រាស់ហៅជាការត្រាស់ហៅមួយប្រកបដោយភាពអស្ចារ្យជាទីបំផុតដែលព្រះអង្គនឹងធ្វើលើសពីអ្វីដែលយើងអាចនឹកស្មានដល់នៅក្នុងជីវិតរបស់យើងការយល់ច្រឡំមួយចំនួនទៀតជួនកាលយើងយល់ច្រឡំថាព្រះអង្គត្រាស់ហៅខ្ញុំពីព្រោះព្រះអង្គខ្វះខាតតាមមើលព្រះអង្គខ្វះគ្នាហើយព្រះអង្គត្រូវការខ្ញុំដោយសារខ្ញុំមានអ្វីមួយយ៉ាងដើម្បីចូលរួមចំណែកតិចព្រះអង្គត្រាស់ហៅលោកអេលីសេដោយសារគាត់កូនអ្នកចំការស្ដុកស្ដំអីដឹងអីក្នុងព្រះគម្ពីរចែងថាអត់ដែលមានកន្លែងណាមួយដែលព្រះគម្ពីរបានចែងថាព្រះអង្គប្រើលោកអេលីសេឲ្យទៅយកលុយពីម៉ែឪគាត់មកបម្រើព្រះអង្គអត់មានកន្លែងណាមួយដែលបានចែងប្រម្ចាស់ព្រះយេស៊ូវគ្រីស្ទបានដេញពួកសិស្សរបស់ព្រះអង្គថាទៅរកលុយពីឪពុកម្ដាយអ្នកមកដើម្បីចូលរួមចំណែកដើម្បីបម្រើជាមួយយើងអត់មានកន្លែងនេះសបញ្ជាក់ថាចេះព្រះអង្គអត់ខ្វះខាតបើព្រះអង្គត្រូវការព្រះអង្គគ្រាន់តែមានព្រះបន្ទូលទៅត្រីក៏អាចទៅយកកាក់មកឲ្យព្រះអង្គបានដែរបើព្រះអង្គត្រូវការអាហារព្រះអង្គអាចប្រើសត្វក្អែកព្រះអង្គអាចប្រើសត្វចាបទៅយកម្ហូបអាហារឲ្យព្រះអង្គក៏បានដែរហើយព្រះអង្គបានធ្វើកិច្ចការនេះជាមួយអ្នកបម្រើព្រះអង្គម្នាក់គ្រូរបស់លោកអេលីសេគឺលោកអេលីយ៉ាពេលគាត់ហត់ខ្លាំងមែនទែនលែងចង់បម្រើព្រះជាម្ចាស់ធុញថប់ខ្លាំងមែនទែនបន់ឲ្យតែព្រះអង្គយកគាត់ទៅវិញមានថ្ងៃមួយគាត់ឈឺចាប់ពេកគាត់ stress ខ្លាំងពេកគាត់មួម៉ៅខ្លាំងពេកព្រះអង្គអើយទូបង្គំលែងចង់រស់ទៀតហើយសូមយកទូបង្គំទៅដល់ជាមួយព្រះអង្គហើយព្រះអង្គថាអូខេស្អែកឡើងព្រះអង្គយកទៅមែនអញ្ចឹងអានឹងជាមេរៀនមួយទៀតខ្ញុំទុកបរិញ្ញាពេលក្រោយប៉ុន្តែហាមស្រែកទៅកាន់ព្រះអង្គទូបង្គំចង់ទៅជាមួយព្រះអង្គគុំស្រែកចឹងឲ្យសោះបាទប្រយ័ត្នព្រះអង្គថាអូខេបាទហើយយើងអាចនិយាយថាអត់ទេព្រះអង្គទូបង្គំមិញមកពីស្រេះពេកទេមកពីស្រេះពេកបងកុំអីក៏ខ្ញុំចាំមិនស្រែកចឹងដែរព្រះអង្គអត់ខ្វះអីពីយើងព្រះអង្គអត់មានត្រូវការអីពីយើងប៉ុន្តែព្រះអង្គត្រូវការដួងចិត្តនៃការស្ដាប់បង្គាប់ពីព្រោះព្រះអង្គអត់ខ្វះធនធានហើយព្រះអង្គអាចបកគលធនធានមកឲ្យយើងធ្វើនៅអ្វីដែលយើងត្រូវបំពេញព្រះអង្គអាចជួយយើងបង្កើតផលនៅអ្វីដែលព្រះអង្គគប់ប្រតិបង្កើតផលតាមរយៈជីវិតរបស់យើងខណៈពេលខ្លះយើងនឹកស្មានមិនដល់ព្រះអង្គជួយមើលថែរក្សាផលផ្លែរបស់យើងទោះបីជាថ្ងៃណាមួយឈ្មោះយើងលែងមាននៅលើផែនដីនេះទៀតព្រះអង្គអាចនៅថែរក្សាការចាក់ប្រេងតាំងដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងដូចលោកអេលីសេដែរលោកអ្នកបងប្អូនប្រមាណអ្នកចង់បានចឹង